Siemreap. Good afternoon from the U.S. Embassy here in Phnom Penh, and welcome to Let's Chat. បាទអរុនសាយ័ន្តសួស្តីប្រិយមិត្តជាទីមេត្រីពីស្ថានទូតសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាហើយស្វាគមន៍មកកាន់ Let's Chat កម្មវិធីរបស់យើង So my name is Lonnie. I'm a consular officer here at the embassy. បាទខ្ញុំឈ្មោះ Lonnie ហើយគឺជាមន្ត្រីកុងស៊ុលនៅក្នុងស្ថានទូតនេះ And today we will be talking about our diversity visa program. ហើយនៅថ្ងៃនេះគឺយើងនឹងពិភាក្សាគ្នាអំពីឆ្នោត DV. So the diversity visa program is an opportunity for people who don't have high admission or people from countries who don't have high admission numbers to immigrate to the United States. បាទអញ្ចឹងឆ្នោត DV នេះឯងគឺគេធ្វើឡើងសម្រាប់ជាឱកាសដល់ប្រជាជនដែលស្ថិតនៅក្នុងប្រទេសដែលពុំទាន់មានចំនួនចូលទៅនៅសហរដ្ឋអាមេរិកនឹងមានចំនួនច្រើនលើសលប់ And so Cambodia is a qualifying country, and so if you were born in Cambodia, you can apply for the diversity visa program. បាទអញ្ចឹងប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានលក្ខណៈអាចទទួលបានឆ្នោតនេះអញ្ចឹងប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍គឺអាចដាក់ចុះឈ្មោះលេងឆ្នោតនេះបាន Okay. And so to start off, I'll briefly describe the 6 basic steps on how to apply for the diversity visa. បាទអញ្ចឹងជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមរៀបរាប់ត្រួសពីវិធី6យ៉ាងក្នុងការចុះឈ្មោះលេងឆ្នោត DV នេះ Okay. Step 1 is to read the instructions. You can find these at travel.state.gov. បាទអញ្ចឹងជំហានទី1គឺត្រូវតែអានសេចក្តីណែនាំដែលលោកអ្នកអាចរកឃើញបាននៅក្នុង travel.state.gov. Okay. And then step 2 is fill out and submit an application. ហើយជំហានទី2គឺបំពេញពាក្យហើយដាក់ពាក្យសុំ Applications will be open starting today at noon Eastern Standard Time in the United States, which is 11 p.m. here in Cambodia. បាទអញ្ចឹងការដែលបើកឆ្នោត DV នេះគឺចាប់ផ្ដើមនៅថ្ងៃនេះគឺនៅម៉ោងប្រហែលជា11យប់នៅប្រទេសកម្ពុជាយើង Step 3 is make sure you keep your confirmation number once you submit an application. ហើយចំណែកឯជំហានទី3គឺលោកអ្នកនាងត្រូវតែរក្សានៅ confirmation number មានន័យថាជាលេខដូចជាកន្ទុយលេខអញ្ចឹងនៅពេលដែលលោកអ្នកនាងបានដាក់ពាក្យចុះឈ្មោះនឹងហើយ And step 4 is once you do submit your application, you can check if you were selected for the diversity visa starting May 5th, 2020. អញ្ចឹងជំហានទី4នោះគឺបន្ទាប់ពីលោកនាងបានដាក់ចុះឈ្មោះហើយលោកនាងអាចឆែកមើលលទ្ធផលនៃការចុះឈ្មោះនឹងបានគឺចាប់ពីថ្ងៃទី5ខែឧសភាឆ្នាំ2020 Okay, and so you can check your entrance status from May 5th, 2020 until September 30th, 2021. បាទអញ្ចឹងគឺអាចឆែកមើលលទ្ធផលនៃការចុះឈ្មោះរបស់យើងនឹងគឺចាប់ពីថ្ងៃទី5ឧសភាឆ្នាំ2020រហូតដល់ថ្ងៃទី30ខែសីហាឆ្នាំ2021 Okay, and so this is why you need to keep your confirmation number because the confirmation number is how you will check your status. អញ្ចឹងនេះគឺជាមូលហេតុដែលលោកនាងត្រូវតែរក្សានៅ confirmation number ពីព្រោះមានតែ confirmation number នេះទេដែលអាចឲ្យលោកនាងអនុញ្ញាតឲ្យលោកនាងតាមដានមើលលទ្ធផលនៃការចុះឈ្មោះរបស់លោកនាង And step 5, okay, if you are selected, you'll find some instructions on the entrance status check, and so please follow those. ចំណែកឯជំហានទី5ប្រសិនបើពាក្យចុះឈ្មោះរបស់លោកអ្នកត្រូវបានគេចាប់មានន័យថាជាប់ឆ្នោតហ្នឹងគឺលោកនាងអាចចូលទៅកាន់ប៊ូតុងមួយដែលមានឈ្មោះថា entrance status check ហ្នឹងដើម្បីមើលនៅសេចក្តីណែនាំបន្តទៀត And finally, step 6 is the interview process. ចំណែកឯជំហានចុងក្រោយគឺជំហានទី6នោះគឺជាការសម្ភាសន៍ដំណើរការនៃការសម្ភាសន៍ If you were selected and you follow the instructions on the entrance status check, you'll receive a notification of scheduling an appointment for an interview. ចឹងប្រសិនបើលោកនាងត្រូវបានជាប់ឆ្នោតពេលទៅចុះឈ្មោះហើយជាប់ឆ្នោតបន្ទាប់មកទៀតបានធ្វើទៅតាមសេចក្តីណែនាំនៅក្នុងប៊ូតុង entrance status check ហើយគឺគេនឹងដាក់នៅថ្ងៃណាត់មួយសម្រាប់ឲ្យលោកនាងសម្ភាសន៍ visa. Okay. And the immigrant visa application fee will be paid
at the embassy. You will pay the immigrant visa application fee at the embassy at the time of the interview. ចំណែកឯថ្លៃបង់ប្រាក់ក្នុងការដាក់ឆ្នោតដាក់ visa នោះគឺលោកអ្នកនាងនឹងបង់នៅពេលដែលលោកអ្នកនាងចូលមកសម្ភាសនៅក្នុងស្ថានទូតសហរដ្ឋអាមេរិកគឺនៅក្នុងកុងស៊ុលរបស់ស្ថានទូតតែម្ដង Okay, and this is the only fee that the US government charges for the DV program. បាទនេះគឺជាថ្លៃបង់ប្រាក់តែមួយគត់ដែលសហរដ្ឋអាមេរិកតម្រូវឲ្យលោកអ្នកនាងបង់ក្នុងការលេងឆ្នោត DV នេះ Okay, and so those are the 6 basic steps of the diversity visa program. បាទអញ្ចឹងនេះគឺជាជំហានសាមញ្ញទាំង6ក្នុងការលេងឆ្នោតDV របស់សហរដ្ឋអាមេរិក We'll make this graphic available on our Facebook page and on Twitter. បាទអញ្ចឹងគឺយើងនឹងមានរូបនៃសេចក្តីទាំង6នេះឯងនៅលើ Facebook ផងហើយនៅលើ Twitter ផង And as mentioned before, you can get further details and instructions at travel.state.gov. បាទអញ្ចឹងដោយដែលខ្ញុំបានជម្រាបជូនលោកនាងពីខាងដើមហើយគឺថាប្រសិនបើចង់បានព័ត៌មានបន្ថែមគឺអាចមើលនៅក្នុង website ដែលមានឈ្មោះថា travel.state.gov. Yes. And so we have a few additional tips, okay, on applying for the DV program. បាទខ្ញុំមានសេចក្តីណែនាំខ្លះទៀតក្នុងការដាក់ពាក្យលេងឆ្នោត DV. So first is protect yourself from scams. បាទអញ្ចឹងទី1នោះគឺថាត្រូវការពារខ្លួនយើងពីការបោកប្រាស់ឬក៏បោកបញ្ឆោត Okay, we do not notify people. We do not send emails about if you have been selected for the diversity visa. បាទអញ្ចឹងប្រសិនបើការចុះឈ្មោះរបស់លោកអ្នកនាងនឹងជាប់ឆ្នោតហើយគឺខាងទូតមិនមានការផ្ដល់ជា email ឬក៏តាក់ទងអ្វីទៅលោកអ្នកនាងដោយផ្ទាល់នោះទេ Okay, and there are vendors and agents who try to charge high amounts of fees in order to access your confirmation number. អញ្ចឹងយើងឃើញថាមានក្រុមហ៊ុនក៏ដូចជាអ្នកមួយចំនួនហ្នឹងគេព្យាយាមស្វែងរក confirmation លេខ confirmation របស់លោកអ្នក And some may pretend that they're from official US government sources. ហើយអ្នកខ្លះហ្នឹងគឺគេខ្លែងខ្លួនធ្វើដូចជាគេហ្នឹងជាស្ថាប័នណាមួយនៃសហរដ្ឋអាមេរិកអញ្ចឹង But again, we don't contact you for selection. បាទអញ្ចឹងជាថ្មីម្ដងទៀតគឺថាខាងយើងនឹងមិនតាក់ទងទៅកាន់លោកអ្នកនាងដោយផ្ទាល់នៅពេលដែលលោកអ្នកនាងជាប់នោះទេ Okay, we recommend that you do your own application. អញ្ចឹងពួកយើងលើកទឹកចិត្តឲ្យលោកអ្នកនាងគឺដាក់ពាក្យដោយខ្លួនឯង Okay, and if you do we recommend that you do protect your personal information. ហើយមួយទៀតគឺយើងលើកទឹកចិត្តឲ្យអស់លោកអ្នកនាងការពារព័ត៌មានផ្ទាល់ខ្លួនដោយខ្លួនឯង The application is simple and is free of charge. អញ្ចឹងគឺថាពាក្យលេងនេះគឺងាយស្រួលហើយសាមញ្ញមែនទែនហើយអត់គិតថ្លៃទេ And one thing you should know is if you are entered more than once, you will be disqualified. ហើយមួយទៀតអ្វីដែលលោកអ្នកនាងគួរដឹងដែរនោះគឺថាប្រសិនបើលោកអ្នកនាងដាក់ពាក្យលើសពីមួយដងគឺលោកអ្នកនាងនឹងនិយាយពាក្យសាមញ្ញគឺថានឹងធ្លាក់ដោយស្វ័យប្រវត្តិ Okay, so don't let people steal your information and make an unwanted entry into the DV program. បាទអញ្ចឹងដូច្នេះលោកអ្នកនាងត្រូវរក្សាកុំឲ្យមានអ្នកណាអាចលួចពីព័ត៌មានរបស់លោកអ្នកហើយយកទៅដាក់ពាក្យលើសពីម្ដងដែលនឹងនាំឲ្យលោកអ្នកនាងធ្លាក់ដោយស្វ័យប្រវត្តិ And finally, please follow the rules. Again, the instructions are available at travel.state.gov, and following the rules, you should follow the rules in order to avoid being disqualified. បាទអញ្ចឹងជាថ្មីម្ដងទៀតគឺសូមអស់លោកអ្នកនាងមេត្តាធ្វើតាមលក្ខន្តិកៈដែលមាននៅក្នុង website travel.state.gov ហ្នឹងដើម្បីជៀសវាងកុំឲ្យលោកអ្នកនាងត្រូវបានធ្លាក់ដោយស្វ័យប្រវត្តិ Okay. And so I'm happy to answer any questions you may have about the diversity visa or any other type of visa as well. បាទអញ្ចឹងនៅពេលនេះគឺខ្ញុំបាទរីកក្នុងការឆ្លើយតបទៅនឹងសំណួរដែលតាក់ទងជាមួយនឹងឆ្នោត DV ឬមួយក៏ប្រភេទ visa ផ្សេងទៀតដែលលោកអ្នកនាងមានចម្ងល់ Okay. So I think we have the first question from Ampov, is that right? The question is, I enrolled already. Should I register again or not? បាទអញ្ចឹងឥឡូវនេះយើងទទួលបានសំណួរពីប្រិយមិត្តយើងមួយឈ្មោះ
ខាត់ពៅដែលគាត់សួរថាខ្ញុំបានចុះឈ្មោះឬហើយតើខ្ញុំគួរចុះឈ្មោះម្ដងទៀតឬក៏អត់ Okay. So I'm assuming you're talking about a previous diversity visa in the previous years. អញ្ចឹងប្រហែលជាអ្នកដែលគាត់សួរគាត់សំដៅទៅលើការដែលគាត់ធ្លាប់ចុះឈ្មោះកាលពីឆ្នាំទៅមិញហើយឆ្នាំមុន Because registration for this year hasn't opened yet. ពីព្រោះថាការចុះឈ្មោះសម្រាប់ឆ្នាំនេះគឺមិនទាន់បើកនៅឡើយទេ So you should not have a problem. You will not be disqualified for entering this year. បាទអញ្ចឹងមានន័យថាគឺសម្រាប់ការចុះឈ្មោះឆ្នាំនេះគឺលោកអ្នកនាងខាត់ពៅអាចធ្វើបាន And if you would like to qualify for, if you would like to apply for this year, you should apply again this year. ហើយបើសិនបើចង់ដាក់ពាក្យលេងសម្រាប់ឆ្នាំនេះទៀតគឺអាចធ្វើការដាក់ពាក្យបានសម្រាប់ឆ្នាំនេះ However, if you do apply more than once this year, you will be disqualified. ប៉ុន្តែយ៉ាងណាមិញប្រសិនបើលោកអ្នកនាងដាក់ពាក្យលេងនៅក្នុងឆ្នាំនេះហ្នឹងគឺថាលើកពីមួយដងហ្នឹងគឺខុសពីលក្ខន្តិកៈរបស់គេគឺអាចនឹងត្រូវធ្លាក់ដោយស្វ័យប្រវត្តិ Okay. And so make sure that when the application is open today, starting from 11 p.m. Cambodia time, you apply only once. បាទអញ្ចឹងសូមធានាឲ្យបានថានៅពេលដែលគេចាប់ផ្ដើមបើកឲ្យដាក់ឈ្មោះលេងហ្នឹងគឺនៅម៉ោង 11 នៅវេលាយប់នេះហ្នឹងគឺលោកអ្នកនាងអាចចាប់ផ្ដើមដាក់ម្ដងបាទកុំឲ្យលើសពីម្ដង And the application will be open until November 5th. អញ្ចឹងគឺថាការចុះឈ្មោះនេះឯងគឺមានសុពលភាពអាចដាក់រហូតដល់ថ្ងៃទី 5 នៅខែវិច្ឆិកាឯណោះ That'll be November 5th, 11 p.m. Cambodia time. បាទគឺនៅម៉ោង 11 យប់ដូចគ្នានៅថ្ងៃទី 5 ខែវិច្ឆិកា Okay. I hope that answered your question. បាទខ្ញុំសង្ឃឹមថាចម្លើយមិញហ្នឹងគឺសមស្របទៅនឹងសំណួររបស់ប្រិយមិត្ត The next question is, do we have to pay for a confirmation number? បាទអញ្ចឹងសំណួរបន្ទាប់ទៀតហ្នឹងគឺថាតើយើងត្រូវបង់ថ្លៃសម្រាប់ confirmation number ឬក៏អត់ The answer is no, absolutely not. បាទអញ្ចឹងចម្លើយហ្នឹងគឺថាអត់មានត្រូវបង់អីទេបាទ Okay. And so entering is free, and once you submit your entry, you should receive a confirmation number. បាទអញ្ចឹងគឺថាការដែលយើងដាក់ឈ្មោះលេខហ្នឹងគឺឥតគិតថ្លៃហើយនៅពេលដែលលោកអ្នកនាងបញ្ចប់ការដាក់ឈ្មោះហ្នឹងគឺលោកអ្នកនាងគួរតែទទួលបាន confirmation number ហ្នឹង Okay. And so there are some companies and agents who will apply for you, and they will keep your confirmation number from you. ហើយអញ្ចឹងមានភ្នាក់ងារឬមួយក៏ក្រុមហ៊ុនមួយចំនួនដែលគេដាក់ពាក្យជំនួសឲ្យលោកអ្នកនាងហ្នឹងគេនឹងរក្សា confirmation number នឹងជំនួសលោកអ្នកនាង And they will try to keep your confirmation number from you unless you pay a significant amount of money. បាទអញ្ចឹងគឺគេរក្សាលេខ confirmation number ហ្នឹងតើតែគឺតម្រូវឲ្យលោកអ្នកនាងហ្នឹងបង់ប្រាក់ថ្លៃមែនទែនសម្រាប់ទទួលបានហ្នឹង So online entry application again is simple and free of charge, and that's why we recommend that you do it on your own. បាទអញ្ចឹងដោយសារតែការចុះឈ្មោះតាមរយៈប្រព័ន្ធអ៊ីនធឺណិតហ្នឹងគឺសាមញ្ញហើយឥតគិតថ្លៃមូលហេតុនេះហើយបានជាយើងលើកទឹកចិត្តឲ្យប្រិយមិត្តក៏ដូចជាឲ្យអ្នកបងប្អូនហ្នឹងចុះឈ្មោះដោយខ្លួនឯងផ្ទាល់ Okay. All right. Our next question is from Oliver Vincent. Is a Cambodian currently studying abroad qualified to apply for a DV visa? បាទអញ្ចឹងសំណួរបន្ទាប់គឺបានមកពី Oliver Vincent ដែលគាត់សួរថាតើប្រជាជនកម្ពុជាដែលកំពុងតែសិក្សារៀនសូត្រនៅប្រទេសក្រៅហ្នឹងអាចមានលក្ខណៈសមស្របលេងឆ្នោត DV visa បានឬក៏អត់ So the answer to that is yes, you will be qualified if you were born in Cambodia. អញ្ចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាលោកអ្នកពិតជាអាចលេងបានឲ្យតែលោកអ្នកបានកើតនៅក្នុងប្រទេសកម្ពុជា You want to translate that? សំណួរមួយទៀតមកពី David Bonthun for people who want to apply for DV visa do they need to have a degree from like diploma Okay. So repeating the question from David Bunton is whether or not you need a diploma or there's some type of eligibility requirement. បាទអញ្ចឹងសំណួរហ្នឹងគឺថាបេក្ខជនដែលចង់លេងឆ្នោត DV ហ្នឹងគឺតម្រូវឲ្យមានសញ្ញាបត្របាក់ឌុបឬមួយក៏សញ្ញាបត្រណាមួយឬយ៉ាងណា
So the answer is yes. It is required that you have the equivalent of a high school education. បាទអញ្ចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាជាការពិតគឺលោកនាងត្រូវតែមានការសិក្សាហ្នឹងដល់កម្រិតយ៉ាងហោចណាស់គឺ high school គឺវិទ្យាល័យទីបំផុតគឺវិទ្យាល័យ Or alternatively, that you have 2 years work experience in a job that requires 2 years of training or experience. ឬមួយក៏លោកនាងអាចមានដូចថាមានបទពិសោធន៍ធ្វើការងារ2ឆ្នាំក្នុងការងារមួយដែលតម្រូវឲ្យមានបទពិសោធន៍ឬក៏វឹកវើ2ឆ្នាំបន្ថែមបាទ And that this at least 2 years of experience at this job has to have taken place in the last 5 years. ហើយបទពិសោធន៍ក្នុងការធ្វើការ2ឆ្នាំហ្នឹងគឺត្រូវតែមានធ្វើឡើងក្នុងរយៈពេល5ឆ្នាំចុងក្រោយ Yes. And so we recommend, therefore, that if you're, for example, a high school student, you shouldn't apply until you finish your high school education. បាទអញ្ចឹងឧទាហរណ៍ថាប្រិមិត្តទៅតែរៀននៅថ្នាក់វិទ្យាល័យមិនទាន់ចប់នៅឡើយគឺយើងលើកទឹកចិត្តថាត្រូវរងចាំរហូតដល់ចប់ថ្នាក់វិទ្យាល័យសិនចាំដាក់ពាក្យ Okay. All right. The next question is from Sojata Nina. How many applications should we submit if we have a family of 5, husband, wife, and 3 kids? បាទសំណួរបន្ទាប់គឺបានមកពីសុជាតានីណាដែលគាត់សួរថាតើយើងត្រូវដាក់ពាក្យប៉ុន្មានសម្រាប់គ្រួសារមួយដែលមានសមាជិករហូតដល់ទៅ5នាក់គឺមានប្តីមានប្រពន្ធហើយនិងកូន3នាក់ So assuming that both the husband and the wife are eligible and qualify. ឥឡូវនេះយើងឧបមាថាទាំងប្តីទាំងប្រពន្ធគឺសុទ្ធតែមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការលេងឆ្នោត DV អញ្ចឹងណា both the husband and the wife can submit an application separately. អញ្ចឹងទាំងប្តីទាំងប្រពន្ធគឺអាចដាក់ពាក្យដោយឡែកគឺថារៀងខ្លួនបាន But they should include their family members, so both the spouse and the 3 children. ប៉ុន្តែនៅក្នុងពាក្យសុំហ្នឹងគឺខាងគាត់គឺត្រូវតែដាក់ឈ្មោះទាំងប្តីទាំងប្រពន្ធនឹងដដែលវិញហើយនឹងកូនទាំងអស់ដែលមាននៅក្នុងគ្រួសារហ្នឹង Okay, and if either the husband or the wife are selected, the rest of the family can be eligible as derivatives on the primary applicant. បាទអញ្ចឹងប្រសិនបើប្តីឬមួយក៏ប្រពន្ធបានជាប់ឆ្នោតមានន័យថាត្រូវគេបាន select ហ្នឹងគឺកូនហ្នឹងគឺคล้ายមកជាអ្នកដែលទទួលបានផលប្រយោជន៍ហ្នឹងតាមរយៈឪពុកម្ដាយហ្នឹងដោយឯងតែម្ដង All right, and our next question is from Ye Tauch. Tauch? Tauch, maybe. Tauch? Yeah. Okay. Sorry about the mispronunciation. So the question is, I have registered for DV through Facebook. Is that the right way to apply? បាទសំណួរគាត់សួរថាខ្ញុំបានចុះឈ្មោះលេងឆ្នោត DV ហ្នឹងតាមរយៈទំព័រ Facebook តើនឹងជាវិធីត្រឹមត្រូវក្នុងការដាក់ពាក្យលេងឆ្នោត DV ឬយ៉ាងណា The answer is no. បាទអញ្ចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាមិនត្រឹមត្រូវទេ Okay. As I've said earlier, you can find the instructions for the Diversity Visa 2021 at travel.state.gov. បាទដោយដែលខ្ញុំបានបញ្ជាក់ពីខាងដើមគឺលោកនាងអាចអានពីសេចក្តីណែនាំទាក់ទងទៅនឹងឆ្នោត DV សម្រាប់ឆ្នាំ2021ហ្នឹងនៅក្នុង website មួយដែលមានឈ្មោះថា travel.state.gov. Okay. And the actual applications can be submitted online at dvlottery.state.gov. បាទអញ្ចឹងសម្រាប់ពាក្យលេងការចុះឈ្មោះលេងឆ្នោត DV នឹងឯងគឺអាច submit បានគឺអាចដាក់លេងបាននៅក្នុង website មួយដែលមានឈ្មោះថា dvlottery.state.gov. So only official US government sources will always end in the .gov.gov URL. អញ្ចឹងប្រភពដែលពិតប្រាកដចេញពីស្ថានទូតក៏ដូចជាប្រទេសអាមេរិកហ្នឹងគឺតែងតែបញ្ចប់ដោយចុច .gov បាទ .gov. So please be very careful of scams and please protect your personal information. បាទអញ្ចឹងដូច្នេះលោកនាងត្រូវតែប្រយ័ត្នក្នុងការឆបោកឬក៏ការបោកប្រាស់ហ្នឹងអញ្ចឹងត្រូវតែរក្សានៅព័ត៌មានរបស់ខ្លួនឲ្យបានសម្ងាត់
សំណួរមកពីសម្បត្តិផនតើយើងត្រូវការធានាទេនៅពេលយើង Do we need a petitioner when we won the lottery? When we won the lottery. Like selected, I guess. I see. Yeah. Okay, so the question is from Sambat Pon. The question is whether or not you need a petitioner, I'm assuming in the United States, after you've been selected. បាទអញ្ចឹងសំណួរហ្នឹង or sponsor, I see. បាទសំណួរហ្នឹងគឺថាប្រហែលជាសំដៅលើថាត្រូវការមានអ្នកធានាដែលនៅសហរដ្ឋអាមេរិកនៅពេលដែលយើងជាប់ឆ្នោតប្រហែលជាអញ្ចឹង Okay. The answer is no. You do not need somebody in the United States to either sponsor or petition for you after you've been selected for the diversity visa. បាទអញ្ចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាលោកនាងពុំចាំបាច់ត្រូវមានអ្នកធានាដែលរស់នៅសហរដ្ឋអាមេរិកនោះទេនៅពេលដែលយើងជាប់ឆ្នោត DV នឹងហើយ Okay. The qualifications again are that you have at least a high school education or that you have the required work experience. បាទអញ្ចឹងតម្រូវការដែលចាំបាច់នោះគឺថាមានសញ្ញាបត្រត្រឹមវិទ្យាល័យយ៉ាងទាបឬមួយក៏មានបទពិសោធន៍ការងារដូចដែលយើងបានរៀបរាប់ពីខាងដើម The next question is from Sojit Buti. I was selected for DV 2019 yet I failed the visa interview. Can I reapply? បាទសំណួរបន្ទាប់មកពីសុជាតិវុធីដែលគាត់សួរថាគាត់ថាគាត់ត្រូវបានជាប់ឆ្នោតនៅឆ្នាំ2019ហ្នឹងក៏ប៉ុន្តែគាត់ធ្លាក់នៅពេលដែលសម្ភាសយក visa តើគាត់អាចដាក់ពាក្យសារជាថ្មីម្ដងទៀតបានឬក៏អត់ Yes, you can reapply, and again, applying or entering the visa lottery, the DV program is simple and free of charge. បាទគឺអាចដាក់ពាក្យបានហើយការដែលយើងដាក់ពាក្យលេងឆ្នោត DV នេះគឺសាមញ្ញហើយឥតគិតថ្លៃទេ But just because you enter doesn't mean that you'll be selected again. អញ្ចឹងគ្រាន់តែថាការដាក់ពាក្យហ្នឹងមិនមែនមានន័យថានឹងទទួលបានដូចថា selected មានន័យថាជាប់ម្ដងទៀតនោះទេ And if you had issues during the interview process, unless those are resolved, you may or may not qualify for the actual visa. ហើយការពីដាក់ពាក្យលើមុនហើយសម្ភាសធ្លាក់ហ្នឹងប្រហែលជាមានដែលថាអាចនឹងមានបញ្ហាណាមួយនៅពេលដែលសម្ភាស visa ហ្នឹងអញ្ចឹងបើសិនបើជាប់លើកនេះតតែលោកអ្នកនាងហ្នឹងដោះស្រាយជាមួយនឹងបញ្ហាហ្នឹងហើយទើបអាចឬក៏មិនអាចទទួលបាន visa បាទ All right. Let's move to the next question. The next question is from Virak. Is there any fee after we won the DV? បាទចឹងសំណួរបន្ទាប់មកពីវីរៈដែលសួរថាតើយើងត្រូវបង់ថ្លៃអីទេបន្ទាប់ពីយើងឈ្នះឆ្នោត DV នឹងហើយ So the answer is yes. បាទចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាត្រូវមានការបង់ថ្លៃ There will be an immigrant visa application fee that you will pay at the embassy. គឺត្រូវបង់ថ្លៃទិដ្ឋាការអន្តោប្រវេសន៍ដែលការបង់នោះឯងគឺនឹងធ្វើឡើងនៅក្នុងស្ថានទូតឬមួយក៏កុងស៊ុលរបស់សហរដ្ឋអាមេរិក And this fee will be paid at the embassy at the time of the interview. គឺនឹងបង់នៅក្នុងទូតស្ថានទូតអាមេរិកហើយនៅពេលដែលមកសម្ភាសតែម្ដង And this is the only fee that the US government charges for the DV program. បាទនេះគឺជាការបង់ថ្លៃតែមួយគត់ដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកតម្រូវឲ្យបេក្ខជន DV បង់ថ្លៃ All right. Okay. The next question is from Samnang Sam. បាទសំណួរបន្ទាប់មកពីសំណាង Sam. Okay, it says I was selected for DV 2020. I studied in New Zealand for 18 months. Do I need to do the police record from New Zealand? បាទសំណួរបន្ទាប់គឺគាត់សួរថាគាត់ជាប់ឆ្នោតកាលពីឆ្នាំ2020ហើយគាត់សិក្សានៅគាត់កំពុងសិក្សានៅប្រទេស New Zealand ហ្នឹង18ខែអញ្ចឹងគាត់សួរថាតើគាត់ត្រូវការមានលិខិតថ្កោលទោសមកពីប្រទេស New Zealand ឬយ៉ាងណា Okay.
So you will be required to submit a certain number of documents. And if you were, for example, living overseas for over a year, you may be required to submit a police certificate. អញ្ចឹងជាការពិតគឺបន្ទាប់ពីលោករនាងជាប់ហើយគឺលោករនាងត្រូវមានឯកសារមួយចំនួនដែលគេតម្រូវហើយប្រសិនបើប្រិយមិត្តឬក៏លោករនាងធ្លាប់រស់នៅប្រទេសខាងក្រៅហ្នឹងលើសពី1ឆ្នាំនោះគឺប្រហែលជាលោករនាងត្រូវមានលិខិតថ្កោលទោសមកពីប្រទេសនោះ However, these types of required documents, for example, will be included in the instructions for preparing for the interview. អញ្ចឹងការដែលតាក់ទងទៅនឹងឯកសារផ្សេងៗដែលតម្រូវនេះគឺនឹងមាននៅក្នុងសេចក្តីណែនាំនៅពេលដែលគេណែនាំសម្រាប់មកសម្ភាសវីសាសុំវីសា All right. And next question. សុផលងួនក៏សួរថាតើការដាក់ពាក្យឆ្នោតផ្សងសំណាងទៅរស់នៅសហរដ្ឋអាមេរិកមានសរសេរជាភាសាខ្មែរដែរទេ Oh, do they have like the application for doing the DV lottery in Khmer? So did you want to read out the question in Khmer so they understand? បាទក៏សួរថាតើការដាក់ពាក្យឆ្នោតផ្សងសំណាងទៅរស់នៅសហរដ្ឋអាមេរិកហ្នឹងមានសរសេរជាភាសាខ្មែរដែរឬក៏អត់ Okay, so unfortunately we do not have the instructions or forms for filling out or submitting an application in Khmer. បាទចឹងគួរឲ្យសោកស្ដាយដែរគឺថាយើងពុំមានពាក្យសុំឬមួយការបំពេញពាក្យហ្នឹងជាភាសាខ្មែរនោះទេ We are currently preparing a translation of the English instructions that are available at travel.state.gov. អញ្ចឹងឥឡូវនេះយើងកំពុងតែព្យាយាមបកប្រែនៅឯកសារតាក់ទងទៅនឹងសេចក្តីណែនាំក្នុងការដាក់ពាក្យហ្នឹងនៅក្នុង website travel.state.gov. Okay, but the application itself will be in English. ប៉ុន្តែពាក្យក្នុងការដែលប្រិយមិត្តត្រូវបំពេញនោះគឺជាភាសាអង់គ្លេស Okay. Right. And so maybe this is the last question. នេះប្រហែលជាសំណួរចុងក្រោយហើយពីព្រោះយើងជិតអស់ពេលហើយ The next question is from Spring Sea Purple. If husband is a U.S. permanent resident and he applied for an I-130 for his wife to immigrate to the U.S., can the wife still apply for the DV lottery? បាទចឹងសំណួរបន្ទាប់នេះគឺមកពី Spring Sea Purple ក៏សួរថាប្រសិនបើប្តីជាអ្នករស់នៅអចិន្ត្រៃយ៍នៅសហរដ្ឋអាមេរិកហើយគាត់បានដាក់ពាក្យដែលគេហៅថា I-130 សម្រាប់ធានាប្រពន្ធរបស់គាត់ទៅអាមេរិកហ្នឹងតើប្រពន្ធរបស់គាត់ហ្នឹងនៅតែអាចលេងឆ្នោត DV ឬយ៉ាងណា The answer is yes, she can apply. បាទអញ្ចឹងចម្លើយទៅនឹងសំណួរហ្នឹងគឺថាគាត់ពិតជាអាចលេងបានបាទប្រពន្ធនៅតែអាចលេងឆ្នោត DV បាន Having a separate immigration visa application does not preclude you from applying for the DV lottery. បាទអញ្ចឹងការដែលមានពាក្យសុំ visa ផ្សេងគ្នាហ្នឹងពុំបានរារាំងមិនឲ្យលោកនាងហ្នឹងអាចលេងឆ្នោត DV នោះទេ But just be sure that you apply for the DV lottery only once. បាទប៉ុន្តែអ្វីដែលត្រូវច្បាស់លាស់នោះគឺថាលោកនាងអាចដាក់ពាក្យចុះឈ្មោះលេងឆ្នោត DV ហ្នឹងបានតែមួយដងទេក្នុងរដូវកាលនីមួយៗ And so thank you very much for your questions. I think we are unfortunately out of time. អញ្ចឹងអរគុណច្រើនសម្រាប់សំណួរប្រិយមិត្តផ្សេងៗហើយឥឡូវនេះយើងប្រហែលជាអស់ពេលហើយ If you have any further questions, you can comment on the Facebook posting below, and we will reply to your questions after this Let's Chat is done. បាទអញ្ចឹងប្រសិនបើប្រិយមិត្តអស់លោកនាងនៅតែមានចម្ងល់មានសំណួរនោះគឺអាចសរសេរជា comment បាននៅក្រោមវីដេអូរបស់យើងហើយសហការីរបស់យើងនឹងព្យាយាមឆ្លើយទៅនឹងសំណួរទាំងនោះនៅពេលក្រោយ Okay. Just want to remind everybody, please protect yourselves from scams. Be wary of scams. There are many scams associated with trying to get people to enter the DV lottery. បាទអញ្ចឹងគ្រាន់តែរំលឹកឡើងវិញទេសូមឲ្យអស់លោកអ្នកនាងមានការប្រុងប្រយ័ត្នទាក់ទងទៅនឹងការឆោបោកពីព្រោះយើងដឹងថាមានការឆោបោកច្រើនមែនទែនក្នុងការនាំមនុស្សឲ្យលេងឆ្នោត DV ហ្នឹង
and then protect your personal information so that other people won't try to apply using your name and personal information. ហើយសូមរក្សាព័ត៌មានរបស់ព័ត៌មានផ្ទាល់ខ្លួនដើម្បីកុំឲ្យមានអ្នកណាព្យាយាមយកព័ត៌មានរបស់យើងឯងទៅចុះឈ្មោះលេងនៅក្នុងឆ្នោតនឹងឆ្នោត DV នឹងបាទ I should point out one of the requirements also this year is when you apply is that you must have a valid valid passport. បាទអញ្ចឹងខ្ញុំចង់ជម្រាបជូនផងដែរថាលក្ខន្តិកៈថ្មីសម្រាប់ការលេងឆ្នោត DV នៅឆ្នាំនេះគឺតម្រូវឲ្យបេក្ខជនដែលលេងនឹងមាន passport ដែលមានសុពលភាព Okay, so you'll be required to submit your passport information. So make sure that you protect that and so don't give it out to other people. បាទអញ្ចឹងនៅក្នុងការលេងនេះគឺតម្រូវឲ្យលោកអ្នកនាងផ្ដល់ព័ត៌មានទាក់ទងទៅនឹង passport ហ្នឹងដូច្នេះសូមលោកអ្នកនាងរក្សាព័ត៌មានទាំងអស់ហ្នឹងឲ្យបានល្អឲ្យបានសម្ងាត់បាន All right. So I hope that this session was useful for everybody. អញ្ចឹងខ្ញុំសង្ឃឹមថាកិច្ចពិភាក្សានេះមានផលប្រយោជន៍សម្រាប់ប្រិយមិត្តទាំងអស់គ្នា All right. And thank you very much. Have a good day. បាទអរគុណច្រើនហើយសូមជម្រាបលា អរគុណច្រើនជំរាបលា Two wonders at dawn of the world full of war. Early sunrise, I gave promise. You said, "Oh."